ផ្នែកអរិយសាវិកា11កុមារកាសបៈមេដាថេរីព្រះថេរីរូបនេះជាអ្នកមានសទ្ធាជ្រះថ្លាក្នុងការសាងភ្នោះមានការតាំងចិត្តពិតប្រកបសំបីមានឧបសគ្គក៏មិនចោះចាញ់មិនបោះបង់នៅការតាំងចិត្តនោះដែរព្រោះព្យាយាមក្នុងបំណងឲ្យបានសម្រេចតាមការតាំងចិត្តរបស់ខ្លួនទីបំផុតក៏បានចូលកាន់ភ្នោះបួសជាភិក្ខុនីសម្រេចតាមឧបនិស្ស័យដែលបានសន្សំទុកមកប្រវត្តិរបស់ព្រះថេរីមានក្នុងអត្ថកថានិក្រោធជាដកនិងអត្ថកថាធម្មបទអត្តវៈនាងកើតក្នុងត្រកូលសទ្ធិក្រុងរាជគ្រឹះជាកុលធីតាមានបំណងប្រាថ្នាចូលកាន់ភ្នោះតែម្យ៉ាងប៉ុន្តែមាតាបិតាហួងហែងកូនស្រីសូមបីសូមយ៉ាងណាយ៉ាងណាក៏មាតាបិតាមិនឲ្យកូនស្រីបួសឡើយហើយទីបំផុតក៏ទុកដាក់នាងឲ្យមានស្វាមីនៅក្នុងក្រុងរាជគ្រឹះជាមួយគ្នានាងគិតថាចាំយើងទៅនៅត្រកូលខាងប្តីហើយយើងនឹងសូមប្តីបួសក្នុងព្រះពុទ្ធសាសនានាងបានរៀបការចេញចាកផ្ទះទៅនៅឯត្រកូលខាងប្តីជាអ្នកមានសិលមានកល្យាណធម៌ល្អស្អាតបីដូចទេវតានៅគ្រប់គ្រងផ្ទះការនៅគ្រប់គ្រងផ្ទះរបស់នាងរួមជាមួយនឹងស្វាមីមិនយូរប៉ុន្មាននាងក៏បានតាំងគោតែនាងនៅមិនទាន់ដឹងខ្លួនថាមានគោនៅឡើយពេលនោះព្រះនគរត្រូវដល់កាលអ្នកខត្តរឹកប្រុសស្រីរីករាយសប្បាយកំសាន្តក្នុងព្រះនគរមើលមហោស្រពជាដើមស្វាមីបានឲ្យនាងជាភរិយាតាក់តែងកាយទៅដើរលេងសប្បាយនឹងគេជាឱកាសល្អក្នុងពេលនោះឯងនាងបានរៀបរាប់អំពីទុក្ខទោសនៃរូបកាយជារបស់មិនស្អាតជាសម្បុកនៃរោគនិងជាភារៈធ្ងន់ដែលអ្នកបរិយាយហើយជាចុងក្រោយនាងបានពោលថាខ្ញុំម្ចាស់ធុញត្រន់ចំពោះរូបកាយនេះណាតើឲ្យនាងខ្ញុំតាក់តែងរូបកាយនេះដើម្បីអ្វីការដែលយើងប្រដាប់តាក់តែងរូបរាងកាយនេះដូចគ្នានឹងការប្រដាប់តាក់តែងឆ្នាំងដីដែលពេញតដោយអុចារៈធ្វើឲ្យស្បែកតែធ្វើឲ្យស្អាតតែខាងក្រៅមិនមែនឬសទ្ធិបុត្រដែលជាស្វាមីរបស់នាងកាលបានស្ដាប់ពាក្យរបស់ភរិយាហើយទៅពោលពាក្យសួរថាមនីនាងដ៏ចម្រើនកាលបើនាងឃើញទោសនៃរូបកាយយ៉ាងនេះហើយដោយម្ដេចបានជានាងមិនបួសនាងពោលនឹងស្វាមីថាបើខ្ញុំម្ចាស់មានឱកាសអាចបួសបានខ្ញុំម្ចាស់នឹងបួសក្នុងថ្ងៃនេះឯងស្វាមីរបស់នាងបានអនុញ្ញាតឲ្យនាងបួសក្នុងពេលនោះបានបរិច្ចាគនូវទ្រព្យសម្បត្តិយ៉ាងច្រើនក្នុងពិធីរៀបចំឲ្យភរិយាចេញបួសនិងបាននាំនាងទៅកាន់សំណាក់ភិក្ខុនីដោយបរិវារយ៉ាងគគ្រឹកគគ្រេងជាការសំតាមបំណងដែលបានប្រាថ្នាតាំងតែពីនៅក្រមុំនិងសំតាមឧបនិស្ស័យអំពីអតីតជាតិការដែលស្វាមីព្រមទាំងបរិវារដោយច្រើនជូននាងទៅបួសនេះគឺជាការជូនដំណើរដ៏អស្ចារ្យមួយសមនឹងទឹកចិត្តល្អប្រកបដោយឧត្តមគតិខ្ពស់របស់ស្វាមីនាងក៏មានដំណើរចេញចាកអំពីភព3ដោយមិនមានអាល័យផងដែរព្រះនាងបានប្រសូតបុត្រនៅក្នុងសំណាក់ភិក្ខុនី
ទោះជាមានបញ្ហាអ្វីអ្វីក្នុងការតាំងគោក៏ដោយព្រះនាងដឹងតែពីស្មោះក្នុងព្រះសាសនាស្បោះក្នុងភ្នោះអត់កែប្រែដោយមិនខ្លាចពាក្យរិះគន់ពីអ្នកណាអ្នកណាឡើយប៉ុន្តែទោះជាតាំងចិត្តមាំក្នុងភ្នោះយ៉ាងណាក៏ដោយព្រះនាងមានចិត្តជាម្ដាយតែងតែនឹកដល់កូនដែលព្រះរាជាបានយកទៅចិញ្ចឹមរយៈកាល12ឆ្នាំមុខនាងទៅទឹកជោកដោយទឹកភ្នែករាល់ពេលដែលនឹកដល់បុត្រជាកូនដែលកើតពីផ្ទៃព្រះនាងឆាន់តិចសឹងតិចមិនមានចិត្តបដិបត្តិធម៌ព្រោះចិត្តរបស់នាងទៅនៅនឹងបុត្រប៉ុណ្ណោះគ្រប់វេលាព្រឹកថ្ងៃមួយព្រះនាងនិមន្តទៅបណ្ឌបាតក៏បានជួបនឹងព្រះកុមារកាសបៈដែលជាកូនបង្កើតនោះឯងព្រះកុមារកាសបៈធំឡើងដឹងក្តីបានចូលទៅកាន់ភ្នោះក្នុងសំណាក់ព្រះពុទ្ធសាសនាបានសម្រេចជាព្រះអរហន្តក្នុងពេលស្ដាប់វមិកសោត3ដកលេខ21វមិកសោតនេះគឺជាព្រះសោតដែលព្រមបានមកសាកសួរបញ្ហាហើយបញ្ហាទាំងអស់ហ្នឹងព្រះកុមារកាសបៈបានចូលទៅកល់ព្រះមេពភៈព្រះអង្គសម្ដែងហើយក៏បានសម្រេចព្រះអរហន្តការដែលព្រះនាងបានជួបនឹងដឹងថាជាកូនហើយទើបស្រែកហៅកូនកូនហើយក៏ស្ទុះចូលទៅរោងដោយចិត្តត្រេកអរឥតឧបមាប៉ុន្តែដោយស្ទុះប្រញាប់ពេកក៏ផ្លាត់ជើងដួលក្នុងទីនោះដោយអំណាចការស្រឡាញ់ចំពោះបុត្រទឹកដោះរបស់ភិក្ខុនីនៅតែមានពេលដួលនោះទឹកដោះបានហូរចេញមកទៅទឹកចៃវររបស់ព្រះនាងព្រះនាងខំប្រឹងក្រោកឡើងហើយចូលទៅចាប់ចៃវររបស់លោកកូនដោយចិត្តរំភើបពន់ពេកព្រះកុមារកាសបៈមានប្រហរតីបំណងនឹងសង្គ្រោះញោមស្រីញោមស្រីមេដានឹងបានមានព្រះវាចាមិនឲ្យភិក្ខុនីម្ដាយចាប់ជំពាក់ដោយសេចក្តីថាអ្នកប្រព្រឹត្តអ្វីទៅមិនអាចកាត់សេចក្តីស្រឡាញ់ចេញបានក្នុងពេលដ៏យូរយារមកខែនេះព្រះភិក្ខុនីស្ដាប់ហើយមិនជឿត្រចៀករបស់ខ្លួនក្រែងថាខ្លួនឯងស្ដាប់ច្រឡំទៅសួរបញ្ជាក់ថាកូនកូននិយាយថាដូចម្ដេចនឹងព្រះកុមារកាសបៈមានព្រះវាចាដូចមុនទៀតព្រះភិក្ខុនីទៅគិតថាយើងមិនអាចអត់ត្រាំមិនបង្ហូរទឹកភ្នែកបានអស់12ឆ្នាំព្រោះហេតុនៃបុត្រប៉ុន្តែបុត្ររបស់យើងនេះមានចិត្តរឹងក្រោកក្រៀតមិនបាននឹកយើងស្រឡាញ់យើងអ្វីបន្តិចសោះឡើយប្រយោជន៍អ្វីដោយបុត្រនេះដែលយើងមកវងវែងនឹកវងវែងស្រឡាញ់តែម្នាក់ឯងដូច្នេះចិត្តរបស់ព្រះនាងភិក្ខុនី៣ដោយផ្ទៃមេឃស្រឡះកាត់អាល័យពីបុត្រតាំងចិត្តប្រព្រឹត្តធម៌ឃើញច្បាស់ថាមិនមានអ្វីជាខ្លួននិងជារបស់ខ្លួនឡើយហើយក៏បានសម្រេចនៅព្រះរហ័តក្នុងថ្ងៃនោះឯងព្រះដ៏មានពភៈទ្រង់ប្រកាសសេចក្តីដែលព្រះថេរីកាត់ការស្រឡាញ់ចំពោះបុត្រហើយធ្វើទីពឹងឲ្យដល់ខ្លួនឯងបានទើបទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយបុគ្គលដែលអាស្រ័យអ្នកដតីមិនអាចនឹងសម្រេចបាននៅទេវលោកឬមគ្គផលឡើយដូច្នោះហើយខ្លួនឯងនឹងឯងដែលជាទីពឹងរបស់ខ្លួនអ្នកដតីនឹងធ្វើអ្វីឲ្យបានរួចហើយព្រះអង្គទ្រង់ត្រាស់នៅព្រះគាថាអត្តាហេអត្តណោនីថាកោហេនីថាបរោសិយាអត្តណាហេសុតន្តេនានីតហੰលភតិតុលភੰខ្លួនជាទីពឹងនៃខ្លួនឯងបុគ្គលដតីណានោដែលអាចជាទីពឹងបាន
បុគ្គលដែលមានខ្លួនទូមានល្អហើយរមែងបាននៅទីពឹងដែលគេបានដោយក្រពាក្យថាទីពឹងក្នុងទីនេះគឺសំដៅយកអំណាចនៃកុសលកម្មរហូតដល់មគ្គផលដែលមិនអាចអ្នកដតីណាមួយមកជំនួសអំណាចនេះបានឡើយប៉ុន្តែកល្យាណមិត្តរមែងមានឧបការៈក្នុងទីពឹងនេះបានដោយពិតប្រាកដនឹងផ្នែកអរិយសាវិការតែបានរដ្ឋនីអានមកមានសេចក្តីពីរោះជ្រះថ្លាក្នុងប្រវត្តិរបស់ពធរីសរុបទៅរដ្ឋនីអានមក11ពធរីឥឡូវចូលមកដល់ផ្នែកអូបាសៈ1ព្រះបាទពឹមពិសាព្រះបាទពឹមពិសាមានប្រវត្តិដែលគួរឲ្យកត់សម្គាល់ដូចតទៅព្រះរាជានគរមគធៈបាទពឹមពិសានឹងណាបានសម្រេចសតាបតិផលថ្វាយវេលវណ្ណមហាវិហារជាវត្តទី1មានប្រែធ្លាប់ជាញាតិរបស់ព្រះអង្គចាសរដាក់ក្រាំងមាសរៀបរាប់អំពីព្រះពុទ្ធព្រះធម៌ព្រះសង្ឃកើតមានក្នុងលោកផ្ញើក្រាំងមាសនោះទៅថ្វាយព្រះបាទបុកុសាតេនគរតកសិលាបានតូតរោមបាទជើងដល់នឹងឯងបានតូតរោមបាទជើងដល់យ៉ាងស្អាតល្អអស្ចារ្យរបស់សោណៈកោលៈវិសៈហើយបានណែនាំឲ្យសោណៈកោលៈវិសៈចូលកលព្រះនិមិត្តពភាដែលព្រះអង្គពេលនោះទ្រង់គង់ប្រថាប់នៅភ្នំកិជាកូនមានព្រះរាជសទ្ធាជ្រះថ្លានិងព្រះរមិយវភាដ៏ក្រៃលែងបានចាត់ចែងផ្លូវដ៏យ៉ាងពិសេសក្នុងដំណើរព្រះសម្មាសម្ពុទ្ធទ្រង់យាងទៅកាន់នគរវេសាលីបានចាត់ការឲ្យព្រះនាងខេមាកៈមហេសីចូលកលព្រះរមិយវភាជាព្រះរាជាទ្រង់ធោមានព្រះតីករណាអនុគ្រោះបរិច្ចាគព្រះលោហិតឲ្យដល់ព្រះនាងវេតេហីកៈមហេសីដែលចាញ់គោទោះជាបានជ្រាបថាមានបុត្រមកជាសត្រូវក៏ដោយក៏ព្រះអង្គទ្រង់ការពារបុត្រជានិច្ចឲ្យជីវិតបុត្រថ្នមបុត្រនិងលះបង់អ្វីអ្វីដើម្បីសំតាមប្រាថ្នារបស់បុត្ររហូតពេលមួយដែលព្រះរាមាភិភាទ្រង់គង់ប្រថាប់នៅព្រះកន្ធកតនីភ្នំកិជ្ឆកូនព្រះបាទពិម្ពិសាបានចូលកលហើយបានសូមនៅវរោកាសអំពីព្រះអង្គសូមឲ្យភិក្ខុទាំងឡាយប្រជុំគ្នាក្នុងថ្ងៃបកតិឧបោសថរបស់បាសកបាសិកាជាប្រយោជន៍ក្នុងការសម្ដែងធម៌ព្រះរាជាមានទំនាក់ទំនងជាមួយនឹងព្រះបិលិនទវច្ឆថេរៈព្រះរាជាសូមប្រទានមនុស្សអ្នកក្រុងឲ្យមកជួយធ្វើការវត្តលោកជ្រាបដល់ព្រះរាមាភិយព្រះអង្គទ្រង់អនុញ្ញាតឲ្យមានអារាមិកៈអារាមិកៈជននឹងគឺមនុស្សដែលធ្វើការទំនុកបម្រុងវត្តបម្រើវត្តព្រះរាជាបានប្រទានមនុស្សសម្រាប់ធ្វើការនិងសម្រាប់ធ្វើការងារបម្រើវត្ត500នាក់ដល់ព្រះបិលិនទវច្ឆថេរៈមនុស្សទាំងនោះបានរស់នៅជុំគ្នាជាភូមិមួយហៅថាភូមិអារាមិកៈឬភូមិបិលិនទវច្ឆពេលមួយព្រះរាជាមានបរិជាបំណងដើម្បីនឹងស្រង់ទឹកតបោទានៅខាងជើងក្រុងរាជក្រឹត្យក្រៅខ្លោងទ្វារប៉ុន្តែដោយសារភិក្ខុសាមណេរស្រង់ទឹកក្តៅយូរពេកទឹកក្តៅអ៊ុនណានៅឯតបោទីហ្នឹងនៅរហូតដល់បច្ចុប្បន្ន
ព្រះរាជានៅរោងចាំតាល់តែគេបិទទ្វារនគរដោយសម័យនោះក្រុងរាជគ្រឹះមានសត្រូវច្រើនព្រះរាជាបានត្រាស់បង្គាប់ឲ្យគេរក្សាព្រះនគរយ៉ាងតឹងរឹងទ្វារធំធំនៃក្រុងត្រូវបាក់បិទតាមពេលវេលាមិនមានពេលលើកលែងឲ្យអ្នកណាម្នាក់ឡើយសូម្បីតែព្រះអង្គជាស្ដេចនឹងក៏ដោយដូច្នេះរាត្រីនោះទ្រង់ត្រូវគង់នៅក្រៅក្រុងរហូតវ៉ះព្រឹកជាចុងក្រោយនៃព្រះជន្មរបស់ព្រះអង្គត្រូវព្រះរាជបុត្រអជាតសតោគ្រប់គ្រងរាជសម្បត្តិហើយចាប់ព្រះអង្គជាព្រះបិតាឃុំឃាំងតាមការញុះញង់របស់ទេវតាទីបំផុតព្រះរាជាត្រូវអស់ព្រះជន្មក្នុងទីឃុំឃាំងនោះឯងព្រមជាមួយនឹងបុត្ររបស់ព្រះបាទអជាតសតោត្រូវបានប្រសូនព្រះអង្គបដិសន្ធិក្នុងទេវលោកជាសម្លាញ់នៃព្រះបាទវិស្វន2ព្រះបាទអជាតសតោព្រះបាទអជាតសតោជាបុត្ររបស់ព្រះបាទពំពិសាជាមួយនឹងព្រះនាងវេតីហីមានប្រវត្តិដែលគួរឲ្យកត់សម្គាល់ដូចតទៅកាលពីនៅក្នុងព្រះគោព្រះមាតាបានចាញ់គោចង់សោយព្រះលោហិតរបស់ព្រះស្វាមីការដែលនៅជាបរិយាចកុមារបានសែបគប់ចិត្តដិតស្និទ្ធស្នាលជាមួយនឹងភិក្ខុទេវតនបានធ្វើបិទុខិតជាអនន្តរិយកម្មរួចហើយទៅមានសេចក្តីក្តៅក្រហាយស្ដាយក្រោយក្រោយមកបានឃើញទោសភិក្ខុទេវតាឈប់ទំនប់បំរុងហើយបានសែបគប់ជាមួយពេទ្យជីវកៈកាមារផនិងអាស្រ័យពេទ្យជីវកៈជាកល្យាណមិត្តព្រះបាទអាចារ្យតសតោបានចូលទៅកលព្រះមិពភីនៅជីវកម្មពវ័នបានស្ដាប់សាមញ្ញផលសោតនិងបានដល់ព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹកនិងបានសូមខមាទោសចំពោះព្រះដ៏មានពភាចាប់តាំងតែពីធ្វើបិទុខិតបានសម្រេចមកព្រះបាទអជាតសតោមិនបានផ្ទំលក់ឡើយទាំងយប់ទាំងថ្ងៃប៉ុន្តែក្រោយពេលដែលស្ដេចបានចូលកលព្រះបរមសាស្តាបានស្ដាប់ព្រះធម៌ទេសនាដ៏ពីរោះបាននៅឲ្យជាដ៏ពិសេសនោះហើយព្រះអង្គបានផ្ទំលក់នឹងទ្រង់បានធ្វើសការៈដ៏ធំក្រៃលែងចំពោះបរតនត្រៃក្នុងបណ្ដាពុទ្ធជនទាំងឡាយអ្នកដែលមានសទ្ធាជ្រះថ្លាចំពោះបរតនត្រៃស្មើដោយព្រះបាទអជាតសតោមិនមានឡើយនៅពេលដែលព្រះរាជាបានជ្រាបថាព្រះបរមសាស្តាទ្រង់បរិនិព្វានហើយព្រះរាជាទ្រង់សន្លប់អស់3ដងក្រោយមកក៏កន្ទុកន្ទែងដោយសេចក្តីសោកទ្រង់យាងចេញពីព្រះរាជវាំងមកតាមថ្នល់មានអាការៈដូចមនុស្សវិកលចរិនទ្រង់យាងចូលកាន់ជីវកម្មពវ័នទ្រង់ពោលរៀបរាប់រោគព្រះដ៏មានពភីដោយប្រការផ្សេងផ្សេងព្រះបាទអជាតសតោវេតេហីបតបានទទួលព្រះបរមសារីរិកធាតុនៃព្រះសម្មាសម្ពុទ្ធមួយភាគក្នុង8ភាគពីនគរកុសិនារាដង្ហែមកកាន់ក្រុងរាជគ្រឹះយ៉ាងគគ្រឹកគគ្រេងហើយបញ្ចុះព្រះធាតុក្នុងព្រះចេតិយឲ្យជាទីគោរពបូជានៃមហាជនព្រះរាជាបានចាត់ចែងឲ្យជាងជួសជុលបដិសង្ខរណៈរៀបចំវត្ត18ជុំវិញក្រុងរាជគ្រឹះរួចហើយបានឧបត្ថម្ភនៅបឋមសង្គាយនីដែលក្នុងនោះមានព្រះរហន្ត500ព្រះអង្គសុទ្ធសឹងតែបាននៅអភិញ្ញាបដិសម្ពតិមានព្រះមហាកស្សបថេរៈជាដើមមានព្រះឧបលិថេរៈនឹងឯងមានព្រះមហាកស្សបថេរៈជាប្រធាន
និងព្រះឧបលេថេរៈវិសជ្ជនាព្រះវិន័យឲ្យព្រះអនន្តថេរៈវិសជ្ជនានៅព្រះសោតនិងព្រះអភិធម្មប្រព្រឹត្តទៅអស់7ខែទៅបានចាប់បីដកទាំង3នៅសត្តបណ្ណកុហានីភ្នំវេភរៈចាប់ក្រុងរាជគ្រឹះពេលនោះផែនដីក៏ក្រាកញាប់ញ័រព្រះរាជាបានរួមសហការជាមួយនឹងព្រះមហាកស្សបៈថេរៈរៀបចំនៅការងារដ៏ធំមួយហៅថាធាតុនិធានកប់ព្រះធាតុ7ចំណែកក្នុងទីតែមួយនៅទិសអាគ្នេយ៍ក្រុងរាជគ្រឹះបានរៀបចំកន្លែងកប់ព្រះធាតុនោះពោពេញដោយរតនវត្ថុនិងដោយការថិតឋានរបស់ព្រះមហាកស្សបៈថេរៈកាលព្រះមហាកស្សបៈថេរៈបរិនិព្វានថ្មីថ្មីព្រះរាជាព្រមដោយបរិវារដោយច្រើនបានយាងទៅថ្វាយបង្គំព្រះសរីរៈសពនៃព្រះថេរៈនៅភ្នំកកដសមបានដែលមុននឹងបរិនិព្វានព្រះថេរៈបានអធិដ្ឋានឲ្យព្រះរាជាព្រមទាំងបរិវារបានឃើញសរីរៈសពក្នុងចន្លោះភ្នំទាំង3នៅខាងចុងនៃសាមញ្ញផលសោតព្រះដមិពភៈទ្រង់ត្រាស់ថាប្រសិនបើព្រះរាជាអង្គនេះមិនបានផ្ដាច់បង់ជន្មាយុនៃព្រះបិតាដែលជាធម្មរាជាប្រកបដោយធម៌ទេធម្មចក្ខុគឺសាតាបតិមៈដែលប្រះចាក់ធូលីប្រះចាក់មន្ទិលនឹងកាត់ឡើងដល់ព្រះរាជាលើអាសនៈនេះមិនខានឡើយព្រះបាទអជាតសតុត្រូវអស់ព្រះជន្មដោយឧទយភ័តជាបុត្រធ្វើឃាតដណ្ដើមរាជសម្បត្តិហើយបដិសន្ធិក្នុងលោហៈកម្ភីនរោក្នុងអតីតជាតិនៃព្រះបាទអជាតសតុកាលដែលបានរួចតុកតោសពីក្នុងអបាយភូមិហើយនឹងបានត្រាស់ជាព្រះបជាកពុទ្ធមួយព្រះអង្គមានព្រះនាមថាជីវិតវិសេសនឹងជីវិតវិសេសហ្នឹងហើយបរិនិព្វានដែលជាបរិយោសាននៃជីវិតក្នុងវដ្តសង្សារសូមអនុមោទនា